សួស្តីអ្នកទាំងអស់គ្នាថ្ងៃហ្នឹងគឺខ្ញុំមកធ្វើការកាត់តវីដេអូនៅលើ Alight Motion អញ្ចឹងដោយសារមានគ្នាយើងនៅគាត់សួរច្រើនគាត់ copy link ពី TikTok យកមកគាត់ដាក់រូបគាត់កើតអញ្ចឹងណាអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំមកធ្វើវីដេអូថ្មីអញ្ចឹងសម្រាប់គ្នាយើងដែលគាត់អត់ទាន់មាន Alight Motion ទេអាចចូល download នៅក្នុង Play Store ឬ App Store បាន OK ឥឡូវយើងបន្ទាប់ពីយើងការ download របស់យើងហើយគឺយើងចុចចូលតែម្ដង OK ឥឡូវចូលមកក្នុងទម្រង់បែបនេះអញ្ចឹង OK ដោយសារវាលោតពាណិជ្ជកម្មយើងខ្វែងចោលមួយសិន OK អញ្ចឹងមកដល់កន្លែងនេះគឺយើងមិនបាច់ចូលនៅក្នុង TikTok យក link ក៏បានដែរគឺវាមានដូចនៅក្នុង CapCut ដែរអញ្ចឹងណាអញ្ចឹងរបស់ខ្ញុំគឺវាមានអញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាអាចមើលកន្លែងនេះខ្ញុំគុំវងនេះបាននេះ OK អញ្ចឹងវាមានវីដេអូច្រើននៅក្នុងហ្នឹងដើម្បីឲ្យយើងធ្វើការកាត់តតាមគេអញ្ចឹងណាអញ្ចឹង OK គឺវាមិនច្រើនអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំអត់មកបង្ហាញតាមហ្នឹងទេគឺខ្ញុំបង្ហាញរបៀប copy link ដោយសារគ្នាយើងកត់សួរអញ្ចឹងណា OK ដើម្បីយើងកាត់តឡើង copy link ពីគេយកមកកាត់យកមកដាក់រូបរបស់យើង OK sorry បើខ្ញុំនិយាយទៅមានខុសឆ្គងត្រង់ចំណុចណាមួយអញ្ចឹងណា OK អានេះខ្ញុំគ្រាន់តែជ្រើសរើសវីដេអូមួយនៅក្នុងកន្លែងដែលខ្ញុំបានបង្ហាញនេះយើងមិនបាច់ទៅយក link ពីគេតែកន្លែងហ្នឹងគឺខ្ញុំអត់និយាយទេអ្នកទាំងអស់គ្នាអាចចុចជ្រើសរើសរូបអីតាមនឹងដល់ខ្លួនឯងបាន OK ឥឡូវគឺខ្ញុំទៅបង្ហាញយក link ពី TikTok ដើម្បីយើងធ្វើការមក paste ចូលដើម្បីយើងផ្លាស់ប្ដូរដាក់រូបយើងអីចឹងណាអញ្ចឹងយើងចូលនៅក្នុង TikTok មកដើម្បីយើងធ្វើការរកវីដេអូមួយដើម្បីយើងធ្វើការប្រើពុំរបស់គេ OK ឥឡូវខ្ញុំ search Alight Motion មួយសិនបន្ទាប់មកខ្ញុំនឹងត្រូវរកវីដេអូណាមួយដើម្បីខ្ញុំធ្វើការបង្ហាញជូនអ្នកទាំងអស់គ្នាមើលអញ្ចឹងណា OK ឥឡូវគឺខ្ញុំសុំហើវីដេអូមួយនេះចុះ OK ពេលដែលខ្ញុំចុចលើវីដេអូហ្នឹងហើយយើងមិនមើលវិញឆ្ងាយយើងចូលកន្លែង comment យើងចុចចូល comment មកតើវាមាន link ដើម្បីយើងធ្វើការយកពុំរបស់គេអត់ OK អញ្ចឹងវីដេអូនេះមានកន្លែងដែលខ្ញុំគូកំងអ្នកទាំងអស់គ្នាសង្កត់ឲ្យជាប់តើវានឹងលោតពាក្យ copy មួយហើយអញ្ចឹងយើងចុច copy មក OK អញ្ចឹងពេលដែលយើង copy ហើយយើងរកកន្លែងយើង paste ចូលមកអញ្ចឹងខ្ញុំមានកន្លែងនេះដើម្បីខ្ញុំធ្វើការ paste ចូលអញ្ចឹងអ្នកទាំងអស់គ្នាមិនបាច់លុបអីទេអញ្ចឹងវាមានលោតកន្លែងដែលខ្ញុំលោតហ្នឹងគឺវាលោតក្រហមយើងចុចពីរដងមកអញ្ចឹងវាលោតពាក្យនេះមួយហើយ OK អញ្ចឹងអ្នកទាំងអស់គ្នាចុចកន្លែងនេះខ្ញុំគុំវងមកវានឹងឲ្យយើងជ្រើសរើសបើយើងមានច្រើនណាអញ្ចឹងខ្ញុំយកជ្រូបចូល OK អញ្ចឹងរងចាំបន្តិចពេលចេញជាយើងចុចខាងឆ្វេងខាងស្ដាំ OK sorry OK អញ្ចឹងវានឹងធ្វើការ download ឲ្យយើងហីអញ្ចឹងមកដល់កន្លែងនេះជាកន្លែងដែលយើងត្រូវដាក់រូបរបស់យើងហីអញ្ចឹងកុំឲ្យគ្នាយើងសួរគាត់សួរច្រើនពេកថាគាត់អត់ដាក់រូបអត់បានអញ្ចឹងនេះជាកន្លែងយើងត្រូវដាក់រូបអញ្ចឹងយើងចុចលើរូបមកដើម្បីយើងធ្វើការផ្លាស់ប្ដូររូបអញ្ចឹងខ្ញុំសូមធ្វើការជ្រើសរើសរូបដាក់អញ្ចឹងខ្ញុំអត់ដាក់រូបខ្ញុំទេខ្ញុំចេះរើសដើម្បីឲ្យធ្វើវីដេអូបង្ហាញគ្នាយើងអញ្ចឹងណាកុំឲ្យវាយូរ OK អញ្ចឹងខ្ញុំរើសយកឲ្យគ្រប់ឲ្យគ្រប់រូបចំនួនដែលគេកំណត់ហ្នឹង OK អញ្ចឹងនៅ2ទៀតអញ្ចឹងខ្ញុំយកចេះរើដាក់មក OK អញ្ចឹងយើងចុចលើហ្នឹងវានឹងឲ្យយើងចូលរើសចូលជ្រើសរើសរូបរបស់យើងមកដាក់ចំនួនវិញអញ្ចឹងណា OK មកដល់កន្លែងហ្នឹងយើងនិចបន្តទៅមុខដែលអ្នកទាំងអស់គ្នាឃើញនៃសញ្ញាខ្ញុំគុំសញ្ញាខ្ញុំគុំវងហ្នឹង OK អញ្ចឹងមកដល់កន្លែងនេះអញ្ចឹងមកដល់កន្លែងហ្នឹងគឺយើងមិនបាច់មើលអីវិញឆ្ងាយទេដោយសារយើងយកវីដេអូរបស់គេអញ្ចឹងយើងគ្រាន់តែដាក់រូបរបស់យើងហើយអញ្ចឹងយើងចុចសញ្ញាមានរូបកូនសោនៅលើនេះឡើយខ្ញុំគុំវងហ្នឹងអ្នកទាំងអស់គ្នាចុចមកដើម្បីយើងធ្វើការ save អញ្ចឹងដោយសារកម្មវិធីនេះពេលដែលយើង save គេតម្រូវឲ្យយើងមើលពាណិជ្ជកម្ម3ឬក៏ឲ្យយើងបង់ថ្លៃរបស់គេអញ្ចឹងណាអញ្ចឹងខ្ញុំគឺខ្ញុំអត់បង់ថ្លៃទេគឺខ្ញុំមើលពាណិជ្ជកម្មឥឡូវគឺកន្លែងនេះខ្ញុំមើលពាណិជ្ជកម្មខ្ញុំបានកាត់ចោលហើយអញ្ចឹងមកដល់កន្លែងហ្នឹងយើងចុចកន្លែងនេះទៀតមកដើម្បីយើងធ្វើការ save វីដេអូតទៀត OK ចឹងពេលដែលអ្នកទាំងអស់គ្នាចុច save វានឹងឲ្យយើងមើលពាណិជ្ជកម្មមួយទៀតអញ្ចឹងខ្ញុំកាត់ចោលទៅដោយសារកុំឲ្យវាខាតពេកអញ្ចឹង OK អញ្ចឹងហើយវីដេអូហ្នឹងគឺចាប់ផ្ដើម save ហើយហើយ save ការ save របស់កម្មវិធីហ្នឹងគឺវារាងយូរដែរអញ្ចឹងធ្វើការបើយើងចង់បានពុំតម្រងបែបហ្នឹងគឺឲ្យយើងធ្វើការចាំយូរបន្តិចហី OK វីដេអូហ្នឹងគឺក៏ខ្ញុំបាន save ពេញដែរហើយវីដេអូហ្នឹងក៏មានតែប៉ុណ្ណឹងសង្ឃឹមថាគ្នាយើងមើលយល់បើត្រង់យល់មិនត្រង់កន្លែងណាអាចសួរខ្ញុំបាន OK ពេលដែលយើង save ពេញគឺកុំភ្លេចចុចញ៉ា save អញ្ចឹងពេលដែលយើងអត់ចុចសញ្ញា save គឺវីដេអូរបស់យើងគឺអត់បានដែលយើងត្រូវមកមើលពាណិជ្ជកម្មសារថ្មីអញ្ចឹងណា OK ឥឡូវគឺវីដេអូហ្នឹងគឺចប់ប៉ុណ្ណឹង ខ្ញុំអត់យល់។